ចាតកតងទៅនឹងគុណតម្លៃនេះនឹងខ្ញុំយល់ឃើញថាគឺទំនួលខុសត្រូវចានេះខ្ញុំគិតថាទំនួលខុសត្រូវគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់យើងទាំងអស់គ្នាដែលជាមន្ត្រីរាជការគុណតម្លៃរបស់ខ្ញុំបំពេញការងារទៅតាមតួនាទីភារកិច្ចឋានានុក្រមនិងការទទួលខុសត្រូវចំពោះគុណតម្លៃរបស់នាងខ្ញុំផ្ទាល់គ្រប់គ្រងការគ្រប់គ្រងអសបរិខាពេទ្យជូនសេវាសុខាភិបាលគុណតម្លៃរបស់ខ្ញុំផ្សារភ្ជាប់ជាមួយនឹងអនុក្រឹត្យលេខ193ខ្ញុំក្នុងនាមជាថ្នាក់ដឹកនាំត្រូវខិតខំធ្វើយ៉ាងណាបង្ខិតសេវាសុខាភិបាលឲ្យខិតទៅជិតប្រជាពលរដ្ឋអ្នកផ្ដល់សេវាសុខភាពសាធារណៈអាចផ្ដល់សេវាប្រមាណ 20% តែប៉ុណ្ណោះនៃតម្រូវការសុខាភិបាលទូទាំងប្រទេសកម្ពុជាទាបជាងវិស័យឯកជនជាពលរដ្ឋមានសុវត្ថិភាពកើនឡើងដោយប្រើប្រាស់វេទិកាពិគ្រោះយោបល់និងផ្សព្វផ្សាយអំពីយន្តការOmbudsmanក្នុងក្របខ័ណ្ឌក្រមសីលធម៌គ្រប់គ្រងឲ្យមាន VHSG និង HCMC ដំណើរការបានល្អនិងមាននិរន្តរភាពការបង្កើតគុណភាពនៃការផ្ដល់ភាសាដល់សេវាទៅតាមប្រព័ន្ធអេឡិចត្រូនិក Digital រចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលថ្នាក់ក្រោមជាតិនឹងធ្វើការបែងចែកមុខងារទៅតាមគោលការណ៍ Subsidiary ជាការពង្រីកផ្ទៃការងារគ្រប់គ្រងទាំងធនធានមនុស្សធនធានថវិកាក៏ធនធានហេដ្ឋារចនាសម្ព័ន្ធពីថ្នាក់ជាតិមកថ្នាក់ក្រោមជាតិនិងមានមនសិការវិជ្ជាជីវៈកើនការទុកចិត្តពីប្រជាពលរដ្ឋដើម្បីឲ្យគាត់មកទទួលសេវាសាធារណៈយើងនឹងឲ្យបានកាន់តែច្រើនឡើងក្រុម3យើងខ្ញុំមានចក្ខុវិស័យសម្រាប់រយៈពេល10ឆ្នាំខាងមុខប្រជាជនរបស់យើងកាន់តែមានទំនុកចិត្តក្នុងការប្រើប្រាស់សេវាសុខាភិបាលសាធារណៈសង្គម10ឆ្នាំខាងមុខនេះវិស័យសុខាភិបាលរបស់យើងគឺមានបុគ្គលិកពេទ្យហ្នឹងគ្រប់មូលដ្ឋានគឺមានបុគ្គលិកគ្រប់គ្រាន់គ្រប់ជំនាញមន្ទីរពេទ្យទាំងឯកហ្នឹងមានលក្ខណៈជាស្តង់ដារធ្វើសមានកម្មប្រព័ន្ធបេឡាជាតិរបបសន្តិសុខសង្គមការិយាល័យស្រុកប្រតិបត្តិនឹងអាចនឹងមានអគារស្អាតហើយបុគ្គលិកនឹងក៏មានភាពរុះរាយរាក់ទាក់រដ្ឋបាលខេត្តនឹងបានកែលម្អទៅលើសោភ័ណភាពផ្នែកផ្សេងមានអគារមានខ្លោងទ្វារណាមានជាសួនច្បារឬប្រព័ន្ធបង្ហូរទឹកអីលូបង្ហូរទឹកអីហ្នឹងការរៀបចំទុកដាក់សម្រាមអីហ្នឹងគឺបានត្រឹមត្រូវល្អខ្ញុំមកតំណាងឲ្យក្រុម3ក្នុងការធ្វើផែនការពាក់ព័ន្ធទៅនឹងឲ្យមានប្រព័ន្ធ Digital រៀបចំឲ្យមានជាប្រព័ន្ធ App មួយនៅថ្នាក់ក្រោមជាតិដើម្បីងាយស្រួលក្នុងការកត់ត្រាអំពីប្រវត្តិអ្នកជំងឺត្រូវពិនិត្យមើលផងដែរអំពីការអនុវត្តការងារនៅថ្នាក់ក្រោមជាតិជាពិសេសគឺរាល់ពេលការប្រជុំរៀបចំឲ្យមានជីវៈបណ្ដុះបណ្ដាលជាសិក្ខាសាលាឬក៏ជាការផ្សព្វផ្សាយនៃការប្រើប្រាស់ប្រព័ន្ធ App តាមរយៈវីដេអូខ្លីៗផ្ដោតលើប្រធានបទការធ្វើទំនាក់ទំនងការសម្របសម្រួលរវាងស្ថាប័នជាតិនិងថ្នាក់ក្រោមជាតិគឺការបញ្ស៊ីគ្នារវាងមន្ទីរសុខាភិបាលរាជធានីខេត្តជាមួយនឹងរដ្ឋបាលខេត្តការធ្វើទំនើបកម្មបច្ចេកវិទ្យាផ្លាស់ប្ដូរទម្លាប់នៃការអនុវត្តការងារតាមបែប e-government ប្រព័ន្ធ Telegram ជាឧទាហរណ៍ស្រាប់ការចុះគាំទ្រតាមដាននិងការពង្រឹងសមត្ថភាពឲ្យបានជាប់ជាប្រចាំការរៀបចំឲ្យមានសិក្ខាសាលាជាប្រចាំលើប្រធានបទការផ្ទេរមុខងារគ្រប់គ្រងធនធានមនុស្សនិងការអភិវឌ្ឍធនធានមនុស្សផែនការសកម្មភាពពិនិត្យឡើងវិញទៅលើការអនុវត្តមុខងារដែលបានផ្ទេរហ្នឹងក្នុងរូបភាពជាការចុះដោយផ្ទាល់ឬមួយក៏យើងធ្វើជាសិក្ខាសាលាឬមួយកិច្ចប្រជុំផ្សេងអាចថាជា digital ឬមួយក៏មិនមែនជា digital ក៏បាន
ដើម្បីចែករំលែកបទពិសោធន៍ចំណេះដឹងរវាងថ្នាក់ជាតិថ្នាក់ក្រោមជាតិរវាងថ្នាក់ក្រោមជាតិនិងថ្នាក់ក្រោមជាតិបាទចំណុចទី2តកតងការអភិវឌ្ឍធនធានមនុស្សយើងគិតថាគួរតែមានសកម្មភាពបន្តពង្រឹងសមត្ថភាពមន្ត្រីទាំងក្នុងក្របខ័ណ្ឌវិជ្ជាជីវៈសុខាភិបាលទាំងក្នុងក្របខ័ណ្ឌចំណេះដឹងបច្ចេកវិទ្យាចែករំលែកបទពិសោធន៍រវាងអង្គភាពណាដែលល្អវគ្គបណ្ដុះបណ្ដាលនៃការអភិវឌ្ឍសមត្ថភាពការគ្រប់គ្រងអង្គភាពសុខាភិបាលហ្នឹងបាទអង្គភាពសេវារថយន្តសង្គ្រោះគួរតែញែកឲ្យដាច់ពីមន្ទីរពេទ្យបង្កើតឲ្យមានឋានានុក្រមនិងរចនាសម្ព័ន្ធដាច់ដោយឡែកចំនួនបុគ្គលិកវិជ្ជាបណ្ឌិតឯកទេសអ្នកបើកបររថយន្តត្រូវដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងដោយឡែកចំនួនរថយន្តឲ្យគ្រប់ចំនួនក្នុងការប្រើប្រាស់ព្រមទាំងមានប្រព័ន្ធទំនាក់ទំនងធានាក្នុងការផ្ដល់សេវាជូនបងប្អូនប្រជាពលរដ្ឋយើង24ម៉ោងលើ24ម៉ោងត្រូវមានសម្ភារៈបរិក្ខារសង្គ្រោះបន្ទាន់គ្រប់គ្រាន់និងទំនើបក្នុងការកែតម្រង់ប្រព័ន្ធសុខាភិបាលនៅរដ្ឋបាលថ្នាក់ក្រោមជាតិគឺផ្ដោតសំខាន់ទៅលើការផ្ដល់សេវាពេញចិត្តជូនប្រជាជននិងការពង្រឹងអង្គភាពសុខាភិបាលដោយប្រើប្រាស់ធនធានសមស្របប្រកបដោយភាពច្នៃប្រឌិតនិងបច្ចេកវិទ្យាទាន់សម័យយើងមានប្រធានបទនិងចំណុចសំខាន់ដូចខាងក្រោម 1. ការរៀបចំឲ្យមានការផ្លាស់ប្ដូរព័ត៌មាននិងការពិភាក្សាឲ្យបានញឹកញាប់ 2. ជំរុញការប្រើប្រាស់បច្ចេកវិទ្យា Digital ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិ 3. ការស្វែងរកជម្រើសនានាក្នុងការបង្កើនប្រភពហិរញ្ញវត្ថុក្នុងក្របខ័ណ្ឌលិខិតបទដ្ឋានគតិយុត្តទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិ 4. ការកែសម្រួលនីតិវិធីរដ្ឋបាលនិងរចនាសម្ព័ន្ធនៃអង្គភាពឧទាហរណ៍ការរៀបចំការគ្រប់គ្រងរថយន្តសង្គ្រោះការបញ្ចូលមណ្ឌលសុខភាពទៅក្នុងរចនាសម្ព័ន្ធរបស់មន្ទីរពេទ្យបង្អែកនៅតាមស្រុក 5. ការពង្រឹងសមត្ថភាពមន្ត្រីបច្ចេកទេសជំនាញនៅថ្នាក់ក្រោមជាតិតាមរយៈការបណ្ដុះបណ្ដាលនិងសិក្ខាសាលាសូមអរគុណ